ួស្តីមិត្តអ្នករៀនទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នាជាពិសេសសួស្តីដល់ជនរួមភាសាអញ្ចឹងថ្ងៃនេះខ្ញុំមកបាននាំប្អូនរៀនហ่ะយើងទាំងអស់គ្នាក៏រៀនជាមួយគ្នាដែរដល់មេរៀនយើងត្រូវគោរពទង់ជាតិបាជាអំណានអញ្ចឹងបន្តពីរៀនអំណាននឹងហើយបាតើធ្វើឲ្យទាំងអស់គ្នានិងប្អូនប្អូនបាទចេះដឹងយល់ដឹងអ្វីខ្លះណាបាទគឺប្រកាសជាតិដឹងជាពិសេសពេលវេលីហើយនឹងមូលហេតុដែលត្រូវគោរពទង់ជាតិតោះអញ្ចឹងយើងទៅមើលសំណួរដើម្បីបង្កើតជាចម្ងល់ដើម្បីដោះស្រាយតាមក្រោយបាទអញ្ចឹងយើងមកមើលសំណួរសិនតោះអញ្ចឹងគុណសាអានមកទាំងអស់គ្នាសំណួរ1តើតងជាតិខ្មែរយើងមានលក្ខណៈដូចម្ដេចអត់ទេគាត់មានសន្តានដូចម្ដេច2តើអ្នកឃើញរោគអ្វីនៅចោលកណ្ដាលផ្ទៃពណ៌ក្រហមរបស់តងជាតិខ្មែរនេះរបស់ខ្មែរបាទរបស់តងជាតិខ្មែរតើរូបនេះរូបនោះតំណាងឲ្យអ្វីខ្លះ3ហើយដើម្បីបានជាយើងត្រូវគោរពតងជាតិបាទ4តើអ្នកបានគោរពទង់ជាតិរាល់ថ្ងៃឬទេព្រោះអ្វី5ចូលស្រង់របស់បញ្ជាឲ្យអត្តបទឲ្យបានក្នុងអត្តបទឲ្យបាន2របស់មិនសុវ័យមិនអញ្ចឹងហ៎បាទអញ្ចឹងបន្ទាប់ពីមេរៀននេះរួចទាំងអស់គ្នានឹងអាចដឹងណាដឹងពីមូលហេតុអ្វីបានជាយើងត្រូវគោរពទង់ជាតិបាទហើយទង់ជាតិយើងមាន3ពណ៌សំខាន់មែនទេពណ៌នីមួយៗតំណាងឲ្យអ្វីហើយរូបអ្វីតំណាងឲ្យអ្វីយើងធ្លាប់ដឹងមកហើយបាទនេះថាលោករៀនម្ដងមកហើយមែនទេបាទកាលពីដាក់តូចៗឥឡូវយើងនឹងរំលឹកឡើងវិញតោះអញ្ចឹងយើងទៅអានអំណានទាំងអស់គ្នាបាទតែមុននឹងទៅដល់អំណានយើងសិក្សាអំពីរូបបាទសិក្សាបាទនេះថាយើងគិតមែនទេត្រេះរិះពិសារូបនេះសខ្មៅប៉ុន្តែយើងដឹងហើយថាទង់ជាតិយើងមានប្រមាណពណ៌មាន4ពណ៌មាន4ពណ៌យ៉ាកូនឆ្លើយលើកូនត្រូវឆ្លើយត្រូវណា3បាទ4ពណ៌ពណ៌អីខ្លះបើ3ពណ៌ពណ៌អីខ្លះតើកូនឆ្លើយពណ៌ខៀវពណ៌ក្រហមពណ៌សបាទមាន3ពណ៌ខៀវក្រហមនិងសពណ៌អីអីគេនៅកន្លែងណាខ្លះឥឡូវនិយាយមើលពណ៌អីនៅលើពណ៌អីនៅក្រោមពណ៌តាមគុណចំណាំណាបាទពណ៌ខៀវនៅលើនឹងក្រោមពេលពណ៌ក្រហមនៅខាងកណ្ដាលមែនណាខាងមាននៅជួរកណ្ដាលប៉ុន្តែវាខាងដោយសារអីមានរូបអីនៅកណ្ដាលគេពណ៌សរូបប្រាសាទបាទរូបប្រាសាទពណ៌សតោះអញ្ចឹងលោកគ្រូចង់នាំកូនអានណាអញ្ចឹងគឺគ្រូនាំកូនអានកន្លែងណាគួរអត់ចេះកន្លែងណាដែលគួរចេះគឺកូនអានខ្លួនឯងបើកូនចាំតែគ្រូអានទាំងអស់គួរអត់ធ្វើបានអានគឺអសកម្មសុភាពទាំងអស់គ្នាហើយពេលវេលាយើងមិនបានគ្រូអានទាំងផងហើយគួរធ្វើអានបងជឿធួរវាកាន់ទៅវែងកាន់តែយូរអញ្ចឹងលោកគ្រូចាំជួយកូនតែម្ដងណាតែណាមិនចេះកូននឹងលោកគ្រូនឹងនាំកូនប្រកបតុងជាខ្មែរជានិមិត្តរូបនៃប្រលឹងនិងដួងវិញ្ញាណខណ្ឌអូអត់ទេកូនក្រៃហ្នឹងយើងអានថាវិញ្ញាណញោវិញ្ញាណណាវិញ្ញាណពាក្យតែប៉ុណ្្នឹងវិញ្ញាណដបោកនឹងខណ្ឌមួយទៀតវាលឺស្និតណាក់អញ្ចឹងលឺវិញ្ញាណណាក់ខានលឺបន្តិចហ្នឹងបើតែវាវិញ្ញាណហ្នឹងហើយតើបូកជាមួយគេលឺហ្នឹងបន្តិចទៀតអានមើលដួងវិញ្ញាណខណ្ឌបាទទាំងអស់គ្នាវិញ្ញាណខណ្ឌបាទវិញ្ញាណបើយើងអានវិញ្ញាណខណ្ឌវាដូចយ៉ាងម៉េចកូនដូចជាអត់សូវស្រួលតែតែកូនទេមិនហ្នឹងមកអានត្រូវគឺវិញ្ញាណខណ្ឌដូចជាអានអត្តសញ្ញាណអត្ត
សញ្ញាអ្នកខ្លះគេថាសញ្ញាទៅអត់ត្រូវទេសញ្ញាកូពីសញ្ញាដែរនេះមិនអាចសញ្ញាទេសញ្ញាណមិនសញ្ញាអតសញ្ញាណបានវាលឺអណៈជាទៀងជាណបានមិនអតសញ្ញាណបានតើបបប្រជាជនខ្មែរយើងគ្រប់ចំនួនអតុងជាខ្មែរមានរៀង4ជ្រុងត្រវើយតៃសងខាងមានពណ៌ខៀវជួមជានិមិត្តរូបទឹកដីដ៏ធំទូលាយនិងសម្បូរស្ដុកស្ដម្ភទៅដោយសម្បត្តិធម្មជាតិនិងសម្បត្តិវប្បធម៌អាយតៃកណ្ដាលមានពណ៌ក្រហមមានពណ៌ក្រហមឈាមជាតិនិមិត្តរូបនៃទឹកដីអង្គអាចក្លាហានរបស់ជាខ្មែរក្នុងកិច្ចការពារនិងកសាងមេត្តភូមិនៅចំកណ្ដាលផ្ទៃពណ៌ក្រហមមានរូបប្រាសាទកំពូលត្រីវ៉ាសោសពណ៌សដែលមានក្បាច់រចនាវិចិត្រជានិមិត្តរូបនៃសម្បត្តិវប្បធម៌គេណភ័ណ្ឌជាតិគេណភ័ណ្ឌជាតិគេណភ័ណ្ឌជាតិនិងសេចក្តីរុងរឿងរបស់ល្បែងរបស់ជាតិខ្មែរតាំងពីបុរាណកាលមកម្ល៉េះទងជាតិជាបណ្ដុះបណ្ដុំដួងវិញ្ញាណបណ្ដុំហ្នឹងបណ្ដុំដួងដួងវិញ្ញាណខាងរបស់បុព្វបុរសខ្មែរចំនួនមុនចំនួនមុនអត់មានមុនទេគ្រប់ចំនួនដែលបានធ្វើពលកម្មអត់ទេគុណបែបពលកម្មអត់ទេបងប្អូនគ្នាកុំបច្ចុប្បន្នណាចឹងពើកន្លែងហ្នឹងអន្តរពៈអត់អានពលទេព្រោះហ្នឹងមានសិផ្សេងចឹងអន្តរពៈលិកម្មបាទពលកម្មពលិកម្មគ្រប់បែបយ៉ាងដើម្បីប្រើបុព្វប្រើដើម្បីបំរើគាត់ណាហ៎គាត់ត្រូវច្បាស់ហ្នឹងគាត់អត់ចេះអានអញ្ចឹងគាត់នឹងតែខុសយ៉ាងប្រកបណាបនឹងមកបបំជាងរើអើរើបំរើបំរើបុព្វបុព្វហេតុបុព្វហេតុប្រទេសជាតិហេតុហេតុយើងម្នាក់ម្នាក់ជាខេមរៈបុត្រមិនត្រូវមើលស្រាលប្រលឹងរបស់ខ្លួនទេជាតិខ្លួនទេជាតិខ្លួនទេសាអានគាត់ណាបានល្អបើយើងមើលស្រាលទងជាតិមិនបានគោរពគុំគុំនោមគុំនោមជាបុព្វជាបុព្វហេតុធ្វើឲ្យបរទេសមើលងាយជាតិខ្មែរយើងអត់ចេះគោរពទងជាតិខ្លួនឯងផងណាបាទចឹងគេធ្វើបាបយើងអាដូចនេះយើងកូនខ្មែរត្រូវតែគោរពទងជាតិដែលជាប្រលឹងរបស់ជាតិយើងហើយបងចេញបងចេញធម្មពលហ៊ានលះបងគ្រប់បែបយ៉ាងរួមសាមគ្គីគ្នាដើម្បីការពារទងជាតិនិងទឹកដីដ៏ប្រសើររបស់យើងបាទរបស់យើងណាអរគុណដកស្រង់និងកែសម្រួលពីសិភៅសរសេរតាមសូត្រខ្មែរបាវណ្ណាបាទបាវណ្ណាអញ្ចឹងយើងមើលខ្លះថាតកតនឹងអត្ថបទបាទអញ្ចឹងដូច្នេះយើងកូនខ្មែរត្រូវតែគោរពទង់ជាតិអញ្ចឹងដើម្បីគោរពទង់ជាតិទីមួយយើងដឹងពីអត្ថន័យតម្លៃរបស់ទង់ជាតិអញ្ចឹងទង់ជាតិមានន័យដូចម្ដេចទាំងអស់គ្នាយើងគោរពបានតើយើងស្គាល់ទង់ជាតិយើងហើយដឹងពីតម្លៃហើយបានគេមានទង់មួយគេហៅថាទង់ជាតិទង់មានច្រើនទង់ប្រលឹងនៅពេលគេស្លាប់បាទទង់សាសនាទង់ជាតិទង់ជ័យបាទតុងកីឡាយើងណាគេតំណាងកីឡាតុងអីហ្នឹងទៅចុះតុងជាតិមាននៅយ៉ាងម៉េចបាទមានថាតំណាងឲ្យប្រទេសខ្មែរបាទត្រូវឲ្យកូនតុងជាតិបើនិយាយថាតំណាងឲ្យប្រទេសមួយបាទយើងអត់និយាយពីតុងជាតិខ្មែរយើងគ្រាន់និយាយពាក្យថាតុងជាតិគឺតំណាងឲ្យជាតិមួយតំណាងឲ្យប្រទេសមួយយ៉ាងដូចម្ដេចគឺធាត់តែប្រទេសហ្នឹងមាននៅមានជាប្រទេសទៅមានតុងជាតិគេលើកឡើងគ
គេស្គាល់ថាប្រទេសអីដល់ប្រទេសហៃលីហើយគេយកទងជាតិមកនិយាយទៀតណាអត់វាអត់ដឹងតំណាងឲ្យប្រទេសអីផងវាអត់មានតទៅទៀតអាពីមុនវាមានមែនណាតែឥឡូវវាអត់មានចឹងវាអត់តំណាងចឹងទងជាតិមានតម្លៃមែនណាតំណាងឲ្យប្រទេសជាតិតំណាងឲ្យពាក្យអីគេមិញពលិកម្មពលិកម្មការបូជាណាកូនបាទពួកខាងក្នុងការធ្វើសង្គ្រាមបើយើងមិនសោកចិត្តស្លាប់យើងខ្លាចខ្លាចច្បាំងចាញ់យើងទៅមិនកើតអញ្ចឹងតើយើងហ៊ានយើងមើលយើងរឿងថ្ងៃមុនណោះបាទរឿងអីគាត់ស្វាយអង្គហ៎បាទបាទព្រោះខ្លាហានហើយខ្លាំងចឹងមិនការវាបានអញ្ចឹងអ្នកខ្លាំងនៅរស់មេតបហ្នឹងណាហើយអ្នកមើលមកក៏ស្លាប់ទៅដើម្បីវាយមួយជាមួយគេឃើញហ៎បងជីវិតច្រើនណាដើម្បីការពារណាទឹកដីរបស់យើងដល់ប្រសើររបស់យើងរបស់យើងទាំងភាសាទាំងអីបើសិនជាគេយកទងជាតិគេមកដាក់លើប្រទេសយើងគេហៅប្រទេសអីគេហៅប្រទេសគេហ្នឹងហើយអញ្ចឹងទាំងអស់ហ្នឹងណាឃើញហ៎ហើយគេឲ្យយើងជ្រៀងបាត់របស់គេភាសារបស់គេតើយើងសមាសម័យមើលបើតើវាមានរឿងអីកើតឡើងណាវាស្រួលដែរបាទអញ្ចឹងយើងត្រូវតែរីករាយក្នុងការជ្រៀងចម្រៀងគ្រប់ទងជាតិបាទដើម្បីរំលឹកគុណទាំងអស់ហ្នឹងណាគាត់ណាបាទបាទអញ្ចឹងលោកគ្រូសូមអានបន្តិចតកតងនឹងទងជាតិបាទអញ្ចឹងទងជាតិខ្មែរគឺជានិមិត្តរូបនៃព្រលឹងណាជានិមិត្តរូបនៃព្រលឹងគាត់ណាព្រលឹងបាទរបស់ខ្មែរយើងណានឹងដួងវិញ្ញាណខណ្ឌដួងវិញ្ញាណខណ្ឌរបស់ប្រជាជនខ្មែរគ្រប់ជុំនួនរបស់គ្រប់ជុំនួនបាទហើយឥឡូវយើងនៅមានអត់នៅមានខ្មែរអត់អត់មានបើមានតំតំឡាយមានតែខ្មែរទេតែគោរពដួងវិញ្ញាណខណ្ឌរបស់ខ្មែរខ្មែរទឹកដីរបស់ខ្មែរមែនទេយើងស្រឡាញ់ជាងស្រឡាញ់ខ្មែរហើយបាទប៉ុណ្ណឹងចាស់នេះគេថាជាមុតរូបនៃព្រលឹងនិងដួងវិញ្ញាណខណ្ឌរបស់ប្រជាជនខ្មែរយើងគ្រប់ជុំនួនមកគេសួរកន្លែងទុងជាតិខ្មែរអាហ្នឹងគេថែមពាក្យខ្មែរបើគេអត់ថែមពាក្យខ្មែរយើងគេថាចូលបញ្ចូលពាក្យទុងជាតិឬក៏ទុងជាតិគឺជាអ្វីទុងជាតិគឺជានិមិត្តរូបនៃព្រលឹងនិងឌូមានខណ្ឌរបស់ប្រជាជនមួយមែនទេអាហ្នឹងយើងដកពាក្យចេញណាយើងដាក់ពាក្យខ្មែរយើងដាក់ខ្មែរដែររបស់ប្រជាជនគ្រប់ជុំចំនួនប៉ិនគេសួរអញ្ចឹងហើយយើងឆ្លើយអញ្ចឹងមកតោះអញ្ចឹងយើងទៅហាត់ឆ្លើយសំណួរហ្នឹងណាតោះអញ្ចឹងយើងឆ្លើយម្ដងទៀតតើអ្នកបានគោរពទង់ជាតិបាទរាល់ថ្ងៃឬទេព្រោះអ្វីបានបាទព្រោះអ្វីព្រោះដើម្បីរំលឹកបាទរំលឹកទៅដល់បុព្វបុរសយើងមែនទេហ្នឹងការដែលគាត់លះបង់ពលិកម្មរបស់គាត់បាទចូលស្រង់របស់បញ្ជាក្នុងអត្ថបទឲ្យបានពីពីរបស់ចាស់គាត់ទៅរកមើលប៉ាមលោកគ្រូមកបាទតើម្ដុំហ្នឹងមានរបស់បញ្ជាអត់បាទមានអ្វីខ្លះទង់ជាតិខ្មែរមានបុរៀង4ជ្រុងបាទ4ជ្រុងទៅវែងគឺអាផ្សេងផ្សេងមិនរបស់បញ្ជាទេហ៎បើតាមនិយមន័យរបស់បញ្ជាឲ្យតែបញ្ចប់ដោយសញ្ញាខណ្ឌជាទូទៅគឺជារបស់បាញ់ជាពីព្រោះអីនិយាយប្រាប់ពីរឿងរ៉ាវនិយាយប្រាប់ពីព្រឹត្តិការណ៍ផ្សេងមែនទេមិនមែនបញ្ជាទេមែនទេបើបញ្ជាគឺច្រើនតែប្រើសញ្ញាអីអ្នកគ្នាបាទសញ្ញាអ៊ូទៀនបើចង់សួរគឺប្រើសញ្ញាអីសួរតែវាខុសគ្នាអញ្ចឹងជាធម្មតាសញ្ញាខណ្ឌហ្នឹងគឺរបស់បាញ់ជាហើយណាក្នុងខាងលើហ្នឹងគឺជារបស់បាញ់ជាមកយកពីក្នុងប្រៅគេទៅថាជារបស់បាញ់ជាហេតុអីពីព្រោះវានិយាយប្រាប់ពីរឿងនេះរឿងទងជាតិបាទប្រតិការឬរាយយ៉ាងម៉ោ
អស់ហើយចាក់តងនឹងរំសំណួរទី5បាទមេរៀនចាស់សំណួរទី1តើមេរៀនមុនទីអំពីអ្វីរៀនអំពីយើងគោរពទងជាតិមែនទេបាទទេបាទបាទយើងគោរពទងជាតិជាចំណងជើងណាបាទនេះយើងត្រូវគោរពទងជាតិបាទជារបស់យើងអោហើយគេសួរថាម៉េចទៀតគេសួរថាតើទងជាតិខ្មែរមានន័យដូចម្ដេចមានន័យមានតំណាងឲ្យជាតិបាទតំណាងឲ្យប្រទេសមួយជាតិខ្មែរយ៉ាងម៉េចទៀតតំណាងឲ្យតំណាងយ៉ាងម៉េចកូនជានិមិត្តរូបតំណាងឲ្យព្រលឹងមន្តរូបឯគេដួងព្រលឹងវិញ្ញាណណខាន់មែនទេតែបានធ្វើពលិកម្មឥឡូវយើងទៅមើលកូនកូនអត់ចាំបាទកាលណាកូនបបាក់ឆ្លោតកូនធ្វើទៅមើលឡើងវិញនេះអញ្ចឹងទងជាតិខ្មែរជានិមិត្តរូបព្រលឹងដូចវិញ្ញាណណខាន់របស់ប្រជាជនខ្មែរយើងគ្រប់ចំនួនគ្រប់ជុំជំនាន់បាទជានិមិត្តរូបនៃព្រលឹងនិងដួងវិញ្ញាណណខាន់ខ្មែររបស់ប្រជាជនខ្មែរយើងគ្រប់ជុំជំនាន់បាទលោកគូសួរមួយទៀតតើទងជាតិខ្មែរយើងមានសន្តានដោយម្ដេចបាទតាមវាជ្រុងបាទអ្នកនរគ្នា4ជ្រុងមែនទេបាទ4ជ្រុងត្រវែងណាត្រវែងបាទហើយមានពណ៌នេះក៏គូពណ៌ដែរបាទនេះ4ជ្រុងត្រវែងផ្ទៃសងខាងពណ៌ខៀវជួមនឹងជានិមិត្តរូបទឹកដីដ៏ធំទូលាយអញ្ចឹងពណ៌ខៀវគឺនិមិត្តរូបទឹកដីគាត់ណាពណ៌ខៀវផ្ទៃសងខាងពណ៌ខៀវជួមនឹងសម្បូរស្ដុកស្ដំបាទធំទូលាយសម្បូរស្ដុកស្ដំទោះឥឡូវវាហៀងតូចតិចមែនណាប្រទេសជិតខាងគេឈិនពីយើងអីចឹងណាបាទហើយសម្បូរទៅដោយសម្បត្តិធម្មជាតិសម្បត្តិវប្បធម៌ឯផ្ទៃកណ្ដាលពណ៌ក្រហមឈាមជានិមិត្តរូបនៃស្ដីអង្អាចអង្អាចក្លាហានណាគាត់ណាពណ៌ក្រហមជាងពណ៌ក្រហមគឺអង្អាចក្លាហានដូចបង្ហូរឈាមហ្នឹងណាជាងអ្នកក្លាហានបានអត់ខ្លាចឈាមអានេះគឺក្លាហានហើយរបស់ខ្មែរក្នុងកិច្ចការពារកសាងមាតុភូមិរបស់យើងមិនបង្ហូរឈាមនៅក្នុងសង្គ្រាមយើងធ្វើមិនឈ្នះគេមិនអញ្ចឹងហ៎ជួនគេកាប់យើងជួនយើងកាប់គេក្នុងការធ្វើសង្គ្រាមពីដើមមកបាទបាទហើយបើយើងខ្លាចត្រូវគេធ្វើបាទគេធ្វើតែខ្លាចពេលហ្នឹងបាទអត់មានយើងជាមនុស្សល្អយើងអត់ចង់ធ្វើបាបអ្នកណាទេប៉ុន្តែក្នុងសង្គ្រាមយើងមិនអាចខ្សោយណាយើងមិនអាចទន់ជ្រាយហើយមានរូបប្រាសាទកំពូលត្រីសូលត្រីសូលកំពូល3បាទពណ៌សដែលមានក្បាច់រចនាល្អវិចិត្តជានិមិត្តរូបនៃសម្បត្តិវប្បធម៌កេតនៈភ័ណ្ឌជាតិនោះណាសម្ញអានហ្នឹងទេអីបាទកេតនៈភ័ណ្ឌជាតិនិងសក្តិរងរឿងល្បីល្បាញបាទតាំងពីបុរណកាលតោះយើងចូលមេរៀនយើងតែម្ដងបាទអញ្ចឹងចំណងជើងយើងនិយាយពីអីបងប្អូន2នាក់បាទបងប្អូន2នាក់បងប្អូនមកកើតម្ដងគាត់ណាបាទគេដាក់ផងបងប្អូន2នាក់បាទដោយសារនេះគឺឲ្យយើងរឿងបងប្អូន2នាក់ឲ្យយើងស្ដាប់ប៉ុន្តែលោកគ្រូនេះអត់មានអំណានអត់មានអំណានរឿងគេទេណាអញ្ចឹងយើងស្វែងយល់ខ្លះៗសិនតោះយើងឃើញរូបហ្នឹងគេនៅណាមើលទៅសមរភូមិបាទល្អណាស់សមរភូមិនៅក្នុងចម្បាំងគ្នាមែនណាការចម្បាំងគ្នាការធ្វើចម្បាំងអញ្ចឹងគេដាក់ចំណងជើងបងប្អូន2នាក់អញ្ចឹងយើងឃើញរូបហ្នឹងដែលធំជាងគេកណ្ដាលគេហ្នឹងគឺប្រហែលជានឹងឯណាបងប្អូន2នាក់ដែលមកទៅគឺត្រូវតែសហការគ្នារួមដៃគ្នាមិនអាចវាយម្ដងគ្នាអត់ឈ្នះគេទេតោះតែរួមគ្នាយល់ទេបាទហើយសល់តែ2នាក់ផងដឹងហើយក៏មានតែ2នាក់ហ្នឹងក៏មិនដឹងហើយរឿងរបស់គេមានតែ2ហ្នឹងគ្រូសូមបង្ហាញចំណេះដឹងនៅក្នុងមេរៀនហ្នឹងបាទអរបងប្អូន2នាក់ហ្នឹងចំណេះដឹងឲ្យដឹងអំពីរឿងបងប្អូន2នាក់បានល្អតាមរយៈសិក្សាអត្ថ
បាទបត់ស្ដាប់បាទតែយើងលោកគ្រូអត់មានបាទអញ្ចឹងយើងអាចដឹងតាមវិជាការឆ្លើយសមនោះលោកគ្រូមានចម្លើយហើយរីអាចបំណិនឲ្យកូនចេះប៉ិនរឿងអីមែនណាបកកែរឿងអីរៀបរាប់ឬក៏សរសេរអញ្ចឹងបំណិនគឺរៀបរាប់បានល្អអំពីដំណើររឿងនិងវីរៈភាពរបស់បងប្អូនពីរនេះបាទដំណើររឿងនិងវីរៈភាពភាពអង្អាចខ្លាហានរបស់បងប្អូនពីរនេះរឿងគាត់ដំបងធ្វើមិនគាត់ធ្វើមិនខ្លះមែនណាវីរៈភាពរបស់គាត់ខ្លាហានដល់បីជាតិអញ្ចឹងណាបាទតាមរយៈអត្ថបទស្ដាប់អញ្ចឹងឯងឃើញគាត់នឹងបានលឿនអរិយាបទអញ្ចឹងកូនរៀនហើយអរិយាណាអរិយាបទវាមានការដេកដើរឆោអង្គុយហូបចុកនោះនៅណាអញ្ចឹងបណ្ដោះស្មារតីសាមគ្គីភាពបណ្ដោះបានន័យថាឲ្យដោះស្មារតីគឺទឹកចិត្តគំនិតរបស់យើងឲ្យមានសាមគ្គីមានហើយយើងធ្វើដូចកូនយល់ពីរឿងល្អច្រើនតែគាត់អត់សឹកបានធ្វើល្អណាអញ្ចឹងឲ្យវាដោះដាល់ហើយអរវិចិញ្ញាមកអរវិចិញ្ញាមកយើងមានយើងនិយាយល្អណាស់ប៉ុន្តែអត់ឃើញធ្វើគេថាអត់សូវមានសកម្មសកម្មភាពយើងឲ្យវាដោះឡើងគោរពលើកតម្កើងណាគោរពលើកតម្កើងតម្កើងគេស្រឡាញ់ជាតិបាទគោរពជាតិស្រឡាញ់ជាតិដូចយើងនិយាយពីទងជាតិជាតិមិញទងជាតិចឹងណាបាទបាទនឹងយកគំរូតាមបងប្អូនទាំងពីរគំរូអីគេយើងមើលគាត់ណាបាទវិរៈភាពអញ្ចឹងបាទចូលអ្នកតាមអត្ថបទដែលគ្រូរបស់អ្នកអានួយឆ្លើយនឹងសំនោះលោកគ្រូមានសុភាគ្រូផងអញ្ចឹងប្រឡងមេបាទអញ្ចឹងលោកគ្រូឲ្យកូនអានសំណួរនេះគាត់ដែរកូនអានពីថ្ងៃមកតែលោកគ្រូមានចម្លើយនេះយកគាត់តាអានមកក៏បានចុះសំណួរមួយតើបងប្អូនប្រុសទាំងពីរនេះឈ្មោះនោះនោះនៅសមរភូមិអីនោះនៅសក្តិភាពដូចម្ដេចពីដើរនានាទទួលការអើទៅភារកិច្ចទៅការពីទៀតនៅពេលយើងបកនៅពេលឃើញបងមានរត់ថ្នាក់អសនតើបងប្រុសទៅនៅពេលខ្លះបួនតាទង្វើរបស់បងប្រុសយ៉ាងទីបងខាងស្មារតីស្រឡាញ់អ្វីខ្លះ5ដើរអ្នកស្ថិតក្នុងស្ថានភាពនោះតើអ្នកហ៊ានធ្វើដូចបុរសទាំងបងប្រុសបុរសដូចបុរសអូនឬទេព្រោះអ្វីបាទអរគុណអញ្ចឹងលោកគ្រូសូមជូនចម្លើយឲ្យកូនស្ដាប់ទៅថ្ងៃក្រោយកូនបានដឹងដែរពេលដែលកូនរៀននៅសាលារដ្ឋណាសាលាគូមានតែចម្លើយក្នុងនេះអត់មានអំណានទស្សនវិជ្ជាវិជ្ជាដែលកើតពីទស្សនៈវិជ្ជាដែលកើតពីទស្សនៈវិជ្ជាសាស្ត្រវិជ្ជាសាស្ត្រឬក៏វិទ្យាសាស្ត្រហ្នឹងណានាមវិជ្ជាមួយប្រភេទដែលកើតពីការបាទកើតពីការលៃផ្សំធាតបាទគេផ្សំជួបគ្នាផ្សេងផ្សេងអញ្ចឹងច្រើនទៀតពុទ្ធោវាទបាទពុទ្ធោវាទបើតាមត្រូវពុទ្ធោវាទមែនណាប៉ុន្តែដូចជាលើគេថាពុទ្ធោវាទណាមិនន័យថាពុទ្ធោវាទទេណាពុទ្ធោវាទណាការទូនមានរបស់ព្រះពុទ្ធបាទពុទ្ធសាសនានាមអញ្ចឹងមានន័យថាពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធបាទបរិពានាមអ្នកចោមរោមកំដរអ្នកបំរើភកនីនាមបងប្អូនស្រីបាទទាំងបងទាំងប្អូននេះកនិតភកនីអមកូនកណិតភកនីបាទនាមប្អូនស្រីចេតភកនីចេតភកនីបាទនាមបងស្រីសាកលវិទ្យាធិការសាកលសា
កលវិទ្យាធិការធិការនាមនាមអ្នកគ្រប់គ្រងសាកលអ្នកគ្រប់គ្រងសាកលវិទ្យាល័យវិទ្យាល័យបាទសាកលវិទ្យាល័យតោះទាំងអស់គ្នាអានឡើងវិញពុនយោពាពុនយោពាទស្សនៈទស្សនៈវិជ្ជានាមវិជ្ជាដែលកើតពីទស្សនៈវិជ្ជាសាសនាមវិជ្ជាមួយប្រភេទដែលកើតពីការឡៃសំធាតពុទ្ធបាទពុទ្ធវាទពុទ្ធវាទនាមការទូមានរបស់ព្រះពុទ្ធមកពុទ្ធសាសនានាមពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធបរិយាអិបបរិពីបរិពីនាមអ្នកចោមរោមកំដរអ្នកបំរើកណៈនៃគភៈកណីភគនីភគនីនាមបងប្អូនស្រីទាំងបងប្អូនទាំងបងប្អូនបងបងកណិតភគនីកណិតភគនីនាមបងប្អូនស្រីទាំងបងប្អូនស្រីប្អូនស្រីទាំងបងអូនស្រីទេតោះបន្តទៅទៀតចេតៈចេតៈភគនីនាមបងស្រីសាសាកលវិជាណិកានាមអ្នកគ្រប់គ្រងសាកលវិទ្យាល័យបាទអរគុណចឹងយើងបានអានណាបានដឹងអំពីបញ្ចុះពាក្យខ្លះខ្លះហើយចឹងដល់ម៉ោងអានអត្ថបទតែលោកគ្រូអត់ទាន់មានចឹងលោកគ្រូសូមឆ្លើយឲ្យស្ដាប់ណាសំណួរមិញគឺអាចសំណួរមិញចឹងហ៎បាទបាទចឹងបងប្អូនទាំងពីរអ្នកនោះរស់នៅសហភាពគោរពស្រឡាញ់គ្នាពុំដែរឆ្លោះទាស់តែងគ្នាជួយរំលឹកដាស់តឿនគ្នានឹងស្ដាប់គ្នាទៅវិញទៅមើលមកបាទសភាពដែលគាត់នោះនៅគ្រប់ស្រឡាញ់គ្នាមិនដែរឆ្លោះទាស់តែងគ្នាបាទនឹងស្ដាប់គ្នាទៅវិញទៅមកបើយើងចេះយើងចង់ឲ្យគេស្ដាប់តែឯងអានឹងវាឆ្លោះគ្នាហើយព្រោះយើងឲ្យយកសិនស្ដាប់គេបាទណាចង់ឲ្យគេតាមខ្លួនឯងចឹងយើងចេះស្ដាប់គ្នាទី2អ្នកដែលទទួលភារកិច្ចការពារជាតិគឺតួអង្គបងបងប្រុសនេះអ្នកនរណាទទួលភារកិច្ចទៅការពារជាតិបងប៉ុន្តែបងអូនទៅជួយដែរមើលទៅបាទគេនិយាយចឹងអោទី3គេភាសាគ្នានៅពេលដែលបងមានគ្រោះថ្នាក់បងប្អូនបានគិតក្នុងចិត្តថាពេលនេះគ្រោះអាសន្នដល់ជីវិតបងប្រុសអញពុំខានឡើយបងអូនគិតណាបាទដើម្បីជន់រួមបាទជន់រួមអីដើម្បីជន់រួមឈាមនិងប្រតិជាតិរបស់អញផងគិតរួចក៏កន្ត្រាក់ដាវពីខ្មោចសត្រូវណាអាដាវដែលគេច្បាំងគ្នាគេដីស្លាប់ហ៎បាទស្លាប់ហ្នឹងហៅថាខ្មោចដែលងប់មនុស្សមនុស្សមិនងប់ណាអាខ្មោចឌូព្រោះអញ្ចឹងខ្មោចសត្រូវចូលជួយបងប្រុសហើយតែថាសូមបងប្រុសរត់យកតែរួចខ្លួនសិនចុះទុកឲ្យខ្ញុំជាអ្នកតតោជាមួយសត្វត្រូវទៅជាចង់វាយតែឯងវិញណាឲ្យបងរួចខ្លួនរួចខ្លួនសិនចុះទុកឲ្យខ្ញុំជាអ្នកតតោជាមួយសត្រូវមកចម្លើយទី4ទង្វើរបស់បរិសទាំងពីរបង្ហាញស្មារតីស្រឡាញ់បងប្អូនស្រឡាញ់ជាតិនិងស្រឡាញ់ជនរួមជាតិទាំងមូលទី5បាទអ្នកបាទស្ថិតក្នុងស្ថានភាពនោះខ្ញុំក៏ហ៊ានធ្វើដូចបូរោះបងអូនដែរព្រោះអីព្រោះវាគឺជាទង្វើដ៏ត្រឹមត្រូវប្រកបដោយគតិយុត្តិធម៌បងណាគុណិតយុត្តិធម៌ហើយមានតម្លៃខ្ពស់សម្រាប់ទាំងគ្រួសារនិងសង្គមជាតិជាតិបាទអញ្ចឹងកូនយល់ប៉ុណ្ណឹងកូនអាចបានជាគុណិតខ្លះខ្លះហើយអញ្ចឹងលោកគ្រូសូមមកចប់មេរៀននឹងត្រឹមតែប៉ុណ្ណឹងចុះបាទអរគុណច្រើនបាយបាយជួបគ្នានៅវីដេអូក្រោយសួស្តីមិត្តអរិយទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នានិងសួស្តីដល់ជនរួមភាសាបាទអញ្ចឹងនៅក្នុងមេរៀនភាសាខ្មែរថ្ងៃនេះខ្ញុំនឹងនាំប្អូននៅទីនេះនិងកូនសិស្សទាំងអស់គ្នាមក
បាទរៀនសិក្សាស្វែងយល់ជាបន្តដល់ខាងចំណុចនេះគឺរឿងកុកនឹងក្អែកបាទអញ្ចឹងនៅក្នុងមេរៀននេះអញ្ចឹងតាក់តងនឹងរូបបន្តិចបាទលោកគូសួរតើកូនឃើញអ្វីខ្លះតាក់តងនៅឃើញអ្វីខ្លះនៅក្នុងរូបនឹងឃើញក្អែកនឹងកុកបាទឃើញក្អែកនឹងកុកតើពួកគេហាក់ដូចជាកំពុងធ្វើអីវាកំពុងតែនិយាយគ្នាបាទពីរនាក់នេះយើងហាត់អញ្ចឹងអានឹងពីរនាក់ហ្នឹងគ្នាមិនអញ្ចឹងណាបាទមានសម្បុកគ្នារៀងខ្លួនតែកុកគេមានសម្បុកគេមានកូនណាពងឯងជាកូនពងឃើញស្អីនេះផ្ទះអ្នកភូមិបាទផ្ទះអ្នកភូមិអានេះថានៅមិនឆ្ងាយហ្មងទេណាប្រហែលជា50ម៉ែត្រ100ម៉ែត្រយើងឃើញតូចមិនអញ្ចឹងហ៎អញ្ចឹងអាច100ម៉ែត្រ200ម៉ែត្រឆ្ងាយទៅក្នុងទៅអញ្ចឹងនៅក្បែរអ្នកភូមិដែរបាទអញ្ចឹងប្រហែលជាគេបង្ហាញពីអ្វីណោះតេតងសត្វពីរហ្នឹងចែកគ្នាអំពីការរស់ណាបាទអញ្ចឹងទៅមើលទីមួយទាំងអស់គ្នាណាយើងគួរតែដឹងផងដែរដឹងអ្វីនឹងថាពេលយើងរៀនមេរៀនហ្នឹងហើយបន្ទាប់ពីយើងរៀនមេរៀនហ្នឹងយើងទទួលបានពុទ្ធិអ្វីខ្លះបាទបើន័យថាពុទ្ធិហ្នឹងគឺចំណេះដឹងអ្នកដឹងបាទចេះដឹងទៅលើអីហើយបានជាបន្តឲ្យខ្លះអញ្ចឹងលោកគ្រូសូមប្រាប់ទៅនៅក្នុងរឿងនេះដែរចំណេះដឹងគឺកូនដឹងពីដំណើររឿងកុកបាទដំណើររឿងកុកមែនទេហើយនឹងអីកូនក្អែកច្បាស់លាស់ព្រោះកាលណាយើងរៀនភាសាគឺយើងរៀនជាមួយគ្រូណាគ្រូទៀនគ្រូអានស្ដាប់ឬក៏ពេលខ្លះកូនរៀននៅក្នុងសង្គមគាត់រៀនជាមួយឧទាហរណ៍ថាមានតាមានឪពុកម្ដាយគាត់មានរឿងគាត់អាចនិយាយណ້ອຍប្រាប់ច្រើនតទៅគាត់ដឹងកូនចាំគាត់អាចយកមកគិតបានដែរយកមកនិយាយរៀបរាប់ឡើងវិញបានដែរអញ្ចឹងក្នុងទីនេះគឺកូនរៀនជាមួយនឹងគ្រូហើយកូននឹងអាចដឹងច្បាស់លុំមែនទេដឹងច្បាស់ហើយតោះតែនិយាយច្បាស់ដែរតែកូននិយាយមិនភ្លេចវគ្គភ្លេចអីអញ្ចឹងតោះតែមើលឡើងវិញនឹងក្អែកបានច្បាស់លាស់តាមរយៈការសិក្សាអត្ថបទអំណានគុំព្រោះយើងមានអំណាចយើងណាសិក្សាយ៉ាងម៉េចគឺកូនទេរីត្រង់វគ្គនីមួយមួយជាពិសេសកូនអាចឆ្លើយជំនួសបានអឺហាហើយដឹងបបហេតុរបស់គេហើយបំនិននៅក្នុងរឿងនេះបំនិនកូនយល់ណាបំនិនកូនណាបំនិនមិនថាខ្ញុំឲ្យយើងប៉ិនខាងអីណាប៉ិនខាងឆ្លើយជំនួសជាពិសេសប៉ិនខាងនិទានរឿងរឿងហ្នឹងរឿងហ្នឹងណានិយាយសោះរឿងកុកនឹងក្អែកនឹងវិភាគខ្លឹមសាររឿងបានច្បាស់លាស់បាទអូនេះយើងធ្វើធ្វើទីកុកចេះកុំធ្វើទីក្អែកនឹងគេវិភាគណាគេណែនាំគ្នាមកនេះគេហៅស្អីហូគំនិតរបស់អ្នកនេះពូនណោះតម្លៃអប់រំមកណោះបាទបាទហ្នឹងវិភាគហ្នឹងតើមានតម្លៃអប់រំអ្វីអ្វីខ្លះអេរិយាបទអញ្ចឹងបន្ទាប់ពីកូនរៀនដឹងកូនចេះដឹងកូនមានវិជ្ជាចំណេះវិជ្ជាជាពិសេសចេះក្នុងរឿងហ្នឹងតើកូនយកទៅក្នុងការរស់នៅយកជាឧទាហរណ៍បានអត់យកសម្រាប់បានអត់បាទតែរឿងសัตว์មែនប៉ុន្តែក៏ស្ដែងឲ្យមនុស្សអ្នកអានគិតឃើញណាបាទវាតកតងនឹងមនុស្សអត់ទេតើវាមិនជាតកតងសัตว์ប្រមាណទេយល់ទេកូនបាទបាទគេនិយាយជារឿងជាសัตว์មែនប៉ុន្តែក៏សម្រាប់ឲ្យមនុស្សយើងអានដឹងបាទអញ្ចឹងបណ្ដោះស្មារតីយកចិត្តទុកដាក់បាទបណ្ដោះស្មារតីយកចិត្តទុកដាក់ស្អីគេទៅវិភាគខ្លឹមសារអប់រំពីក្នុងរឿងណាវិភាគខ្លឹមសារអប់រំពីក្នុងរឿងក្នុងរឿងក្នុងរឿងហ្នឹងណាក្លឹបសារអប់រំទូរឿងដើម្បីធ្វើជាមេរៀនជីវិតដើម្បីធ្វើជាមេរៀនជីវិតជីវិតអញ្ចឹងមេរៀនជីវិតយើងត្រូវយល់ពាក្យថាមេរៀនជីវិតយើងអាចយកមកធ្វើជាមេរៀនជីវិតបានគ្រប់ទីកន្លែងដែលយើងមើលឃើញហេតុអីបានគេលំបាកយើងដើរទៅជួបយើងឃើញគេលំបាកក្នុងផ្សារឃើញគេលំបាកក្នុងការងារធ្វើមែនទេអញ្ចឹងយើងនឹងរកដំណោះស្រាយហើយវិភាគមកពីហេតុអីចិត្តក្នុងរឿងហ្នឹងក៏មានដែរអញ្ចឹងដើម្បីកុំឲ្យខាត់ពេកលោកគ្រូនឹង
បាទអញ្ចឹងមេរៀននេះគឺនៅក្នុងទំព័រទី18 19បាទណាទំព័រ18 19សៀវភៅភាសាខ្មែរទី5 2អញ្ចឹងដើម្បីឲ្យកូនកាន់តែងាយយល់នៅក្នុងអំណានលោកគ្រូនាំកូនអានពាក្យពិបាកខ្លះខ្លះណាពាក្យកលឹះតោះអញ្ចឹងកូនអានតាមលោកគ្រូពាក្យកលឹះពាក្យកលឹះបាទសម្មាអាជីវោសម្មាអាជីវោអញ្ចឹងនៅក្នុងពាក្យនៅក្នុងអត្ថបទហ្នឹងគឺសម្មាអាជីវោនាមការចិញ្ចឹមជីវិតត្រូវការចិញ្ចឹមជីវិតត្រូវអញ្ចឹងសម្មាជីវោបានន័យថាជានាមបានន័យថាការចិញ្ចឹមជីវិតត្រូវអញ្ចឹងយើងនឹកឡើងវិញដោយមិនមើលមែនទេដល់ដងនេះយើងចាំហើយតំណាលតំណាលអញ្ចឹងតំណាលហ្នឹងយើងច្រើនតែលើគេនិយាយតំណាលតំណាលអសតវាស្ដៀងគ្នាណាស្ដៀងថាស្ដៀងហ្នឹងទៅវាព្រោះពីដើមមកយើងប្រើអសតហ្នឹងជាតផងជាដផងបាទឥឡូវទៅគេបែងចែកអសតថ្មីទៅចង់និយាយថាអសតវាកើតមុនវាចាស់ជាងអសតវាកើតក្រោយហើយថាអសតថ្មីបាទទៅវារាប់ឆ្នាំទៅហើយអញ្ចឹងអ្នកខ្លះក៏និយាយតំណាលអ្នកខ្លះក៏និយាយតំណាលនាមរឿងដែលដឹងដោយសារចាស់ទុំនិយាយតគ្នារឿងដោយសារនាមរឿងដែលដឹងដោយសារចាស់ទុំនិយាយគ្នានិយាយតគ្នាបាទនិយាយតគ្នានាមបន្តទៀតស្នាស្នាបាទស្នងអាស្នានាមនាមអាវុធមួយប្រភេទអាវុធមួយប្រភេទធ្វើដោយឈើធ្វើដោយឈើមានត្រពើងមានត្រពើងមានដៃមានដៃមានខ្សែបន្លោះមានខ្សែបន្លោះមានកាយតម្លោះមានកាយតម្លោះបានបាទមានកាយតម្លោះបានមានកាយតម្លោះបានមានព្រួញស្លាបមានព្រួញស្លាបសម្រាប់ដាក់ផ្ទប់យឺតបាញ់សម្រាប់ដាក់ផ្ទាប់យឺតបាញ់បាទអរគុណតាអញ្ចឹងយើងអានទាំងអស់គ្នាគុនណាមកគុនឡើងអានហើយគុនអ្នកទាំងអស់គ្នាដែលកំពុងមើលក៏ហាត់អានជាមួយគ្នាបាទដើម្បីឲ្យយើងចេះអានណាឲ្យបានល្អណាតាពាក្យគុនលឺសម្មាអាជីវោនាមការចិញ្ចឹមជីវិតត្រូវតំណាលនាមរឿងដែលដឹងដោយសារចាត់តចាស់ទុំនិយាយតគ្នាស្មាក់ស្នានាមអាវុធមួយប្រភេទធ្វើដោយឈើមានត្រង់ពើងមានដៃមានខ្សែចន្លោះនិងកាយតម្លោះបានមានព្រួញស្លាបសម្រាប់ដាក់ជាប់យឺតយឺតផ្ទាត់យឺតយឺតចាំបងណាបាទបាទបាទអរគុណទាំងអស់គ្នាហើយនឹងកូនដែលបានឡើងអានណាបងប្អូននៅទីនេះតោះតោះអញ្ចឹងយើងក៏លេខមកមើលមេរៀនរបស់យើងថ្ងៃនេះបាទចំណងជើងរឿងកុកហ្នឹងក្អែកមែនទេគាត់ណាអញ្ចឹងគឺមានសត្វពីរកុកនិងក្អែកជាទូទៅកុកពណ៌អីគាត់កុកបាសអបាទកុកពណ៌អសហើយចុះក្អែកវ៉យដែរខ្មៅជាសត្វដែលមានរោមមានស្លាបខ្មៅគាត់ណាពណ៌ខ្មៅតោះអញ្ចឹងយើងបន្តទៅទៀតបាទលោកគ្រូសូមលុបនោះចេញគាត់ណាកុំកាត់ហើយមិនអញ្ចឹងហ៎បាទបាទលោកគ្រូលុបចេញមានរោមThank you.
ចឹងមិញលោកគ្រូបាននាំកូនសិក្សាពាក្យគាត់ណាការអានការបញ្យល់ន័យអញ្ចឹងកូនបានយល់ន័យខ្លះខ្លះហើយទៅទៅនឹងពាក្យឥឡូវលោកគ្រូនឹងនាំកូនអានណាឲ្យចេះអានអំណានឲ្យបានល្អណាអញ្ចឹងលោកគ្រូថ្ងៃហ្នឹងគ្រូសុំអានមុនអញ្ចឹងទៅពេលកូនស្ដាប់ទៅហើយកូនហាត់អានតិចតិចរួចទៅលោកគ្រូឲ្យកូនទាំងអស់គ្នាអានខ្លួនឯងណាអញ្ចឹងសង្ឃឹមថានឹងបានលឿនដោយសារមានគ្រូបានអានម្ដងមុនហើយអញ្ចឹងស្ដាប់ទាំងអស់គ្នាមានតំណាថាក្អែកនឹងកកបានធ្វើសម្បុកពងនៅគ្នាលើដើមស្រឡៅដល់គួរមួយມັນឆ្ងាយប្រមាណពីភូមិអ្នកស្រុករាល់ថ្ងៃសัตว์ទាំងពីរតែងចេញរកចំណីទីតីពីគ្នាអរគុណកកតែងហៅទៅឆ្ងាយឆ្ងាយរកទឹកបាទទឹកបឹងបួស្ទឹងព្រែកដើម្បីរកចំណីជារៀងរាល់ថ្ងៃចំណែកឯកឯងវាមិនហៅទៅណាឆ្ងាយពីភូមិអ្នកស្រុកទេវាតែងតែចាំមើលឲ្យតែមនុស្សណាហាលសាច់ឬឃើញពងមាន់ពងទានិងអ្វីអ្វីផ្សេងទៀតដែលអ្នកស្រុកទុកប្រហែលវាបោះពួយទៅឆក់យកបានជាចំណីមកចំអែតក្រពះបាទរស៊ីសត្វហ្នឹងវាទៅចឹកទៅឆក់របស់គេអញ្ចឹងភូមិពេលមួយក្រោយពេលត្រឡប់មកពីរកចំណីសត្វទាំងពីរសាកសួរគ្នាអំពីរបរចិញ្ចឹមជីវិតរាល់ថ្ងៃគេទាំងពីរក៏បាននិយាយប្រាប់គ្នាពីរបៀបរៀងរៀងអស់ជំទុកពីរបររៀងរៀងខ្លួនក្រោយពេលបានដឹងពីរបររបស់ក្អែកកុកនិយាយទៅកាន់ក្អែកបាទបងក្អែកល្មមឈប់ទៅរកចំណីឯភូមិអ្នកស្រុកទៀតទៅការលួចឆក់គេមិនមែនជារបរល្អសម្រាប់ជីវិតទេមែនទេអញ្ចឹងជីវិតយើងត្រូវចេះរកការងារខ្លួនឯងនិយាយទៅធ្វើអីខ្លួនឯងកុំទៅប៉ះពាល់របស់គេណាខ្លាចក្រែងថ្ងៃណាមួយជួបគ្រោះបាទគ្រោះអីជួបគ្រោះថ្នាក់គួរណាស់តបងស្វែងរកចំណីតាមសមាជីវោបាទធ្វើអីខ្លួនឯងទើបជាការប្រសើរឬសំដីកុកដាស់ទឿនដូចនេះក៏ឯងខឹងណាស់រួចពោទាំងកំហឹងថាគេដូចគេស្ដីអោយថាគិតថាគេស្ដីអោយមែនណាតែមិនគេណែនាំអោយមានជីវិតល្អកុំអោយគ្រោះថ្នាក់អញ្ចឹងណាបាទឯងខឹងណាស់រួចពោទាំងកំហឹងថាណែបងកុកការរកចំណីឬប្រកបមុខរបរបែបណានោះវាជារឿងរបស់យើងមានអ្នកទេមិនតាក់ទងនឹងការរកចំណីរបស់បងទេបាទខ្ញុំមិនទៅដណ្ដើមចំណីរបស់បងឯណាថាអញ្ចឹងមែនទេតែខ្ញុំមិនទៅដណ្ដើមចំណីរបស់បងឯណាកុកតបការនិយាយបែបនេះមិនមែនមានន័យថាខ្ញុំខ្លាចបងក្អែកឯងដណ្ដើមចំណីឬមុខរបររបស់ខ្ញុំនោះទេបើតើជិះគិតអញ្ចឹងណាក្អែកណាបាទតែកុកតដែរតដើមចំណីណាគេណែនាំស្អោះហ្នឹងមែនទេបាទបាទអញ្ចឹងមនុស្សល្ងងវិញនិយាយមកទៅអត់គិតអត់យល់ណាបាទគ្រូនិយាយពីមនុស្សតែមិនមិនសាទេមែនទេប៉ុន្តែពេលខ្លះមនុស្សយើងក៏អញ្ចឹងដែរគេណែនាំស្អោះថាគេស្អីឲ្យណាអត់យល់ហ្នឹងណាបាទអឺខ្ញុំនិយាយបែបព្រោះហ្នឹងខ្ញុំនិយាយបែបនេះក្នុងនាមជាអ្នកចិត្តខាងគ្នាចុះស្អាតហ្នឹងវានៅតាមជឿគ្នាមែនទេដូចជំនួសយើងទៅចាស់នៅដីរបងជប់នេះចាដបអង្គាខ្ញុំខ្លាចក្រៃបងមានគ្រួណាស់ណាក្អែកឬកុកនិយាយបែបនេះក៏តបទៅវិញទាំងកំហឹងថានៅតែខឹងគេយើងនៅជិតគ្នាជាអ្នកភូមិផងរបងជាមួយគ្នាមែនតែការរកស៊ីវាជារឿងផ្សេងគ្នាបងកំបាច់ចេះដឹងថាគេទៀតកុកឈប់មាត់ហើយសត្វទាំងពីរក៏សងំដេករៀងខ្លួនទៅក្រោយមកក្អែកនៅតែប្រកបបាទនេះប្រកបរបរអត់មានស្រាក់អីគេណាអត់មានសត្វអីសាយទេគឺសត្វតែសាកកាប់ទួសអណា
ចឹងប្រកបរបរដូចមុនដដែលរសៀលថ្ងៃមួយក្អែកហាលទៅឃើញបរិសម្នាក់កំពុងហាលសាច់ឬពំនូកពំនូកអីចំបើងក្បែរផ្ទះបរិសនោះមិនទាន់ទាំងដើរចេញទៅណាឆ្ងាយផងក្អែកក៏ហាលកលឹងធ្វើឲ្យបរិសនោះដឹងពីបំណងរបស់ក្អែកសង្ស័យចង់ចឹកមែនណាដូចមួយយើងហាលត្រូវវាមកក្បែរនេះចឹងគេដេញគេគប់ហើយប្រយ័ត្នបំណងរបស់ក្អែកព្រោះខ្លួនបាត់សាច់ហាស្ទើរតែរាល់ថ្ងៃហា10ចំណិតអីទៅសល់1 5 6បាត់អស់ចឹងរាល់ថ្ងៃបរោះនោះកាន់ដំបងពួនចាំគប់ក្អែកក្អែកល្ងងខ្លៅក៏ចុះបាទចុះទុំជិតសាច់ញ៉ាំអីសាច់ញ៉ាំអីសាច់ពំណាសាច់ពំហៀបតែទៅទៀតស្លាប់ហើក៏ត្រូវនឹងដំបងរបស់បរោះបាក់ជើងមកខាងនេះពេលនោះទៅក្អែកខំប្រឹងហើយ៉ាងត្រដាបបាទត្រដាបទៅដួសណាយ៉ាងត្រដាបត្រដួសកិច្ចពីការប្រហាររបស់បរោះទាំងឈឺចាប់ប្រឹងហោះភ្លែកតែយើងទៅហើស្រួលណាសំដៅទៅលំនៅរបស់ខ្លួនពេលល្ងាចក៏ត្រឡប់មកពីរោគចំណីវិញឃើញក្អែកត្រូវរបួសដេកធ្ងោក្នុងសំបុកក៏សួរក្អែកពីមូលហេតុដែលបណ្ដាលឲ្យមានរឿងហេតុកើតឡើងក្អែកក៏រាយរាប់ដំណើររឿងប្រាប់កុកកុកនិយាយនេះមកពីបងមិនស្ដាប់ខ្ញុំណាបាទបងស្ដាប់ខ្ញុំមិនមានរឿងបែបនេះឡើយក្អែកនោះនៅយ៉ាងត្រដាបត្រដួសទម្លាំដល់ពេលជើងរបស់ខ្លួនជាសះស្បើយវិញបាទអរគុណអញ្ចឹងបន្ទាប់ពីកូនបានស្ដាប់លោកគ្រូអានហើយដល់មកកូនហាត់អានម្ដងឲ្យខ្លួនឯងចេះអានបងណាហើយកាន់តែបាទយល់និងអាចឆ្លើយនៅពេលក្រោយបានបាទអញ្ចឹងកូនទាំងអស់គ្នាអានជាមួយកូននិតនេះឡើងលើអកុយមានតំណាថាក្អែកនឹងកុកបានធ្វើសម្បុកពងនៅចិត្តគ្នាលើដើមត្រឡៅដកពោះមួយມັນឆ្ងាយប្រមាណ2អ្នកភូមិអ្នកស្រុក2ភូមិអ្នកស្រុករាល់ថ្ងៃសាទាំងពីរតែងចេញរោគចំណីទីតៃពីគ្នាកុកតែងហៅទៅឆ្ងាយឆ្ងាយរោគទឹកបឹងបួស្ទឹងព្រែកដើម្បីរោគចំណីជារៀងរាល់ថ្ងៃចំណាយអាចក្អែកវាមិនហៅទៅណាឆ្ងាយពីភូមិអ្នកស្រុកទេវាតែងចាំមើលអ្នកឲ្យតែមនុស្សណាហាសាច់ឬឃើញពងមានពងទៀននឹងអ្វីអ្វីផ្សេងទៀតដែរអ្នកស្រុកទុកប្រហែលវាបោះពួយទៅឆក់យកបានជីបានចំណីមកចំអែកក្រពះពេលមួយក្រោយពេលត្រឡប់មកពីរោគចំណីសាទាំងពីរសាក់សួរគ្នាអំពីរបរចិញ្ចឹមជីវិតរាល់ថ្ងៃគេទាំងពីរក៏បាននិយាយប្រាប់គ្នាពីរបររៀងរៀងខ្លួនក្រោយពេលបានដឹងពីរបររបស់ក្អែកគង់និយាយទៅកាន់ក្អែកបងក្អែកដំងឈប់ទៅរោគស៊ីស្អែភូមិអ្នកស្រុកទៀតទៅការលួចឆក់គេមិនមែនជារបរល្អសម្រាប់ជីវិតគេទេខ្លាចក្រែងថ្ងៃណាមួយជួបគ្រោះថ្នាក់គួរណាស់តែបងស្វែងរកចំណីតាមសកម្មអាជីវៈទៅជាការប្រសើរឬសំដីកុកដាក់ទឺដាស់ទឿនដូចនេះក្អែកខឹងណាស់រួចពោលទាំងកំផឹងថាណែបងកុកការរកចំណីឬប្រកបមុខរបរបែបណានោះក៏វាជារឿងរបស់យើងម្នាក់ៗទេមិនតាក់ទងនឹងការរកចំណីរបស់បងទេខ្ញុំមិនដណ្ដើមខ្ញុំមិនដំទៅដណ្ដើមចំណីរបស់បងឯណាកុកតបការនិយាយបែបនេះមិនមែនជាមានន័យថាខ្ញុំខ្លាចបងក្អែក
ឯងដណ្ដើមចំណៃឬមុខរបររបស់ខ្ញុំនោះទេខ្ញុំនិយាយបែបនេះឲ្យនាមជាអ្នកចិត្តខាងគ្នារាប់អានគ្នាខ្ញុំខ្លាចក្រែងបងមិនគ្រោះថ្នាក់ក្អែកឬកុកនិយាយបែបនេះក៏តបទៅវិញទាំងកំហឹងថាយើងនៅចិត្តគ្នាជាអ្នកភូមិផងរបងជាមួយគ្នាមែនតើការរកស៊ីវារឿងបងកប់បាច់ចេះដឹងកុកឈប់មាត់ហើយសัตว์ទាំងពីរក៏សងំដេករៀងខ្លួនទៅក្រោយមកក្អែកទៅនៅតែប្រកបរបរដូចមុនដដែលរសៀលថ្ងៃមួយក្អែកហើរទៅឃើញបរមម្នាក់កំពុងហាលសាច់លើទុកមកលើពំនុកចំបើងក្បែរផ្ទះបរោះនោះមិនតន់ទាំងដើរចេញទៅណាឆ្ងាយផងក្អែកក៏ហើរក្រឡឹងធ្វើឲ្យបរោះនោះដឹងពីបំណងរបស់ក្អែកព្រោះខ្លួនបានបាត់សាច់ហាស្ទើរតែរាល់ថ្ងៃបរោះនោះកាន់ដំបងពួនចាំគប់ក្អែកក្អែកលងងខ្លៅក៏ចោះទុំចឹកសាច់ពំទៀបតែពួកពំចឹកសាច់ពំពំពៀបហៀបហៀបតែទៅទៀតស្លាប់ហើក៏ត្រូវនឹងដំបងរបស់បុរសបាក់ជើងម្ខាងនេះពេលនោះទៅក្អែកខំប្រឹងហើយយ៉ាងត្រដាប់ត្រួសគេគិតពីការប្រហាររបស់មនុស្សចាជឿចាប់បុរសបាទទាំងឈឺចាប់សំដៅទៅលំនៅរបស់ខ្លួនពេលល្ងាចកុកត្រឡប់មកពីរោងចំណីវិញឃើញក្អែកត្រូវរបួសដេកធ្ងោក្នុងសំបុកកុកក៏សួរក្អែកពីមូលហេតុដែលបណ្ដាឲ្យមានរឿងហេតុកើតឡើងក្អែកក៏រាយរាប់ដំណើររឿងប្រាប់កុកកុកនិយាយនេះបងមកពីបងមិនស្ដាប់ខ្ញុំបាទបងស្ដាប់ខ្ញុំមិនមានរឿងបែបនេះឡើយក្អែករស់នៅយ៉ាងត្រដាប់ត្រដួតត្រមរំដល់ពេលជើងរបស់ខ្លួនជាសះស្បើយវិញបាទអរគុណច្រើនបាទអរគុណគុណនៅទីនេះនិងអ្នកទាំងអស់គ្នាដែលបានយកចិត្តដាក់ស្ដាប់ជាពិសេសគឺហាត់អានបាទហាត់អានឲ្យបានចេះដឹងខ្លួនឯងហើយនៅក្នុងការរៀនការសិក្សារឿងយើងដើម្បីអីសិក្សារឿងដើម្បីដឹងពីវត្ថុបំណងរបស់រឿងណាឲ្យដឹងថាអប់រំអំពីអ្វីបាទយកសម្រាប់អ្វីដែលអាចយកជាបទពិសោធន៍បានមែនទេអនុវត្តបានហើយអ្វីយើងគួរយើងវាចាយើងជាវៀងបាទហ្នឹងគឺជាការសិក្សារឿងហើយបាទអញ្ចឹងដើម្បីឲ្យបានកាន់តែយល់ច្បាស់គឺត្រូវការអានមួយដងជាពីរដងអានបានល្អហើយហើយជាពិសេសឆ្លើយកាលណាយើងឆ្លើយបានមិននេថាយើងយល់សាច់រឿងហ្នឹងណាបាទយើងយល់សាច់រឿងដឹងបានល្អបានច្បាស់លាស់យើងនិទានវៀងក៏បានល្អដែរបាទចាំជីវិតមិនដាច់ឥឡូវកូនសាអានសំនួរទាំងអស់គ្នាយើងត្រូវតែអានសំនួរឲ្យដឹងសិនណាបាទកូនអានពីចម្ងាយមកបាទទាំងអស់គ្នាអានសំនួរសិនដើម្បីលោកគ្រូសួរទៅកូនឆាប់យល់សំនួរមួយតាកុកនឹងក្អែកមានមរតកចិញ្ចឹមជីវិតដូចមិនដាច់ពេលតាកុកដាស់ទឿនក្អែកដូចមិនដាច់ខ្លះបើតាក្អែកឆ្លើយតបទៅកាន់កុកវិញដូចមិនដាច់ខ្លះ4តើរឿងនេះអប់រំដូចមិនដាច់ខ្លះ5ចូលបង្ហាញទីកន្លែងប្រើចំណុចរាយក្នុងអត្ថបទដោយប្រាប់នៃរបស់វាផងប្រមួយប្រសិនបើអ្នកវិញក្រោយពីឬសំដីសំដីរបស់កុកតើអ្នកធ្វើដោយម្ដេចក្អែកដែលឬទេព្រោះអ្វីឬទេព្រោះអ្វីចៅគាត់ណាបាទអរគុណយើងកូនសាក់ឆ្លើយមកគាត់គាត់ទាំងអស់គ្នាតើកុកនិងក្អែកមានរបបមានមុខរបរចិញ្ចឹមជីវិតដូចគ្នាណាដូចម្ដេចចឹងហីចេះឆ្លើយថាកុកមានមុខរបរទៅធ្វើអីខ្លះកុកមានទៅធ្វើអីណាវាទៅបងបាទវាទៅរកចំណៃវានឹងឯងវាស្រែវាបឹងអញ្ចឹងហ្នឹងណាបាទគឺជាពិសេសគាត់
ចឹកត្រីណាបាទទុកទុកក្នុងទឹកហ្នឹងបាទហើយចុះក្អែកមុខរបស់គាត់គឺអីវាទៅលួចបាទក្អែកច្រើនតែទៅរកចំណីនោះឯណានៅក្នុងភូមិអ្នកស្រុកដូចដែលគេច្រើនតែទុកអីចោលទុកសាច់បាទសាច់ត្រាច់ឬក៏មហូបអាហារតែគេចោលណាមិនគេចោលទេគេហាលឬអីចឹងណាបាទហើយចឹងទៅលួចរបស់គេចឹងហ្នឹងកុកចាអទី2បងប្អូនតើកុកដាស់ទឿនក្អែកដូចម្ដេចបងប្អូនកុកដាស់ទឿនក្អែកថាកុំអីគេថាកុំឲ្យបងឯងបោះបងអីបាទឲ្យឈប់បាទឲ្យទៅលួចទៅរស់ស៊ីក្នុងភូមិទៅណាជាពិសេសលួចអឺចំណីឬក៏អីអាហាររបស់អ្នកភូមិភូមិមែនទេបាទរកតាមរបៀបស្លាប់ចិត្តទៅគឺចិត្តអីចឹងស្លាប់មិនចាំដូចអីបាទដាស់ទឿនចឹងអទី3តើក្អែកឆ្លើយតបទៅកុកវិញដូចម្ដេចឆ្លើយយ៉ាងម៉េចឆ្លើយយ៉ាងគំរោះគំរើយតែគំហឹងបាទគំរោះគំរើយតែគំហឹងបាទហាគំចេះចឹងអីណាគំចេះណាគំចេះរឿងខ្ញុំឬរោស៊ីរបស់ខ្ញុំខ្ញុំមែនទេខ្ញុំមិនអីខ្ញុំមិនទៅដណ្ដើមចំណៃបងឯណាប៉ណ្ណឹងចាស់ហ្នឹងណាបាទហ្នឹងនេះគឺគាត់តែយើងហាត់ឆ្លើយនៅពេលយើងទៅសេយើងស្រួលពាក្យពេចតាមនឹងទៀតទី4ចូលបង្ហាញទីកន្លែងប្រើទី4តើរឿងនេះអប់រំដូចម្ដេចខ្លះអប់រំដូចម្ដេចគាត់អប់រំឲ្យយើងកុំឲ្យលួចគេបាទឲ្យយើងរស់ស៊ីចិញ្ចឹមជីវិតនោះណាប្រកបរបរជីវិតយ៉ាងម៉េចសមាទៅតាមជីវោសមាជីវោបងនេះខ្ញុំគាត់សមាជីវោយើងរៀនមិញថាយើងរស់ដល់បាទរស់យ៉ាងម៉េចរស់ដល់ខ្លួនឯងរស់ដល់ខ្លួនឯងអត់ច្បាស់គាត់តាមអីមើលសមាជីវោបងនេះថាម៉េចសមាជីវោមិនថាទៅរស់ស៊ីបាទអានឡើងវិញមើលសមាជីវៈមានន័យថាការចិញ្ចឹមជីវិតត្រូវបាទការចិញ្ចឹមជីវិតត្រូវត្រូវដូចមិនដឹកទៅតែហៅថាការចិញ្ចឹមជីវិតត្រូវគឺជាការចិញ្ចឹមជីវិតមិនលួចឆក់គេបាទដោយមិនលួចឆក់ប្លន់របស់គេមែនទេគឺជាការបាទប្រើបញ្ញាកម្លាំងយុឈឹមអ្វីធ្វើអ្វីដោយខ្លួនឯងនិយាយឲ្យខ្លីគឺមិនប៉ះពាល់របស់អ្នកដទៃដែលត្រូវនៅក្នុងសិល5បាទបាទសិល1គេហៅថាមិនយករបស់មិនលួចយករបស់អ្នកតតែតែហ្នឹងណាចាហ្នឹងគឺសមាអាជីវោវោបាទជាចំជីវិតត្រូវតាទី5ចូលបង្ហាញទីកន្លែងប្រើចំណុចរាយក្នុងអត្តវត្តដោយប្រាប់ន័យរបស់វាផងតាគុណដាររមើលចំណុចរាយបានន័យថាចុចចុច3យើងរៀនកន្លងមកហើយចុចចុច3មានរូបរាងដូចម៉េចខ្លះមានចុចចុច3មានរូបតើគូសុំនិយាយម្ដងទៀតគាត់ណាអញ្ចឹងគឺបង្ហាញពីសេចក្តីសម្រង់បាទតើណាអញ្ចឹងចុចចុច3នៅក្នុងគ្នាបានន័យថាម៉េចគេសម្រង់យើងរំលឹកឡើងវិញណាគាត់ណាបានន័យថាម៉េចន័យថាគេស្រង់បាទគឺបង្ហាញពីសេចក្តីសម្រង់តែគេស្រង់គេដកគេអត់យកមកទាំងអស់ទាំងមូលមិនអញ្ចឹងហីចុះបើចុចចុច3នៅតែវាមានន័យប្រហែលមានន័យ2មិនអញ្ចឹងហីមានន័យថាសំដីយ៉ាងម៉េចកូនសំដីដែលគេនិយាយមិនតន់មិនតន់អស់មែនទេវាដាច់ដោយសារគេនិយាយកាត់ឬដោយសារភ័យពេកភ័យខ្លាចភ័យសន់ស្លោកក្នុងហេតុការណ៍និយាយដាច់ខ្លួនឯងហ្មងណាមួយគេនិយាយកាត់ទៅវាដាច់មួយទៀតវាភ័យសន់ស្លោកដាច់និយាយអត់តន់ណាជុកហើយកាយមួយតក់ផ្លត់ហើយមួយទៀតគេចុចតិច3ទេដល់មើលយើងធ្វើអីអំពេញបំពេញល្អណាស់អញ្ចឹងយើងទៅរកមើលតែវាចូលក្នុងមួយនេះតែយើងរំលឹកឡើងវិញនេះនេះឃើញមិនកន្លែងចេះដឹងរឿងផ្សេងគ្នាបងកំមៃចេះដឹងថាវានិយាយអត់តន់អស់បាទនិយាយអត់តន់អស់មិនហើយទំនឹងសិនតាបាទគេចង់ថែមទៀតបាទមានទៀតអត់មើលអត់មានទេអត់មានទេមាន
បាទមានតែកន្លែងមួយហ្នឹងណាអញ្ចឹងកន្លែងហ្នឹងបានន័យថាមិនទាន់មិនទាន់អស់នេះកុកឈប់មាត់នេះងាកចេញទៅដេកខ្ញុំដឹងមែនទេអញ្ចឹងគាត់ក៏ប្រឈប់សំដីទៅនឹងទៅតែមិនចង់និយាយតទៀតណាព្រោះតែហាមាត់អីចឹងមិនឈប់និយាយទៅបាទប៉ុណ្ណឹងគឺបង្ហាញសំដីដែរនិយាយមិនទាន់អស់បង្ហើយធំនឹងទៅ6ប្រសិនបើអ្នកវិញក្រោយឮសំដីរបស់កុកតើអ្នកធ្វើដូចម្ដេចធ្វើដោយក្អែកដែរឬទេប្រហែលណាអត់ធ្វើទេប្រសិនបើខ្ញុំឆ្លើយមកប្រសិនបើខ្ញុំវិញក្រោយឮសំដីរបស់កុកដាក់ខ្ញុំបាទខ្ញុំនឹងធ្វើតាមកុកបាទខ្ញុំធ្វើដូចក្អែកអត់ទេធ្វើដូចក្អែកអត់ខ្ញុំធ្វើមិនដូចក្អែកទេខ្ញុំមិនធ្វើដូចក្អែកទេខ្ញុំនឹងធ្វើតាមសំដីកុកដែលជាអ្នករស់នៅជាមួយគ្នាណាព្រោះគាត់បានបាទបានណែនាំយើងឲ្យធ្វើរឿងត្រឹមត្រូវទៅតាមសមាជីវៈសមាជីវៈណាការចិញ្ចឹមជីវិតត្រូវបាទកុំទៅយករបស់អ្នកតតៃតៃអញ្ចឹងណាព្រោះអីព្រោះការទៅយករបស់អ្នកតៃនួយឆក់បានតៃគឺជារឿងមិនត្រឹមត្រូវត្រូវណាព្រោះអ្នកតៃកាលណាគេបាត់បង់របស់គេគេខឹងមែនទេគេមួម៉ៅអញ្ចឹងបង្កើតទៅជាការសងសឹកសឹកហើយមកចឹករបស់អញហើយមកលួចរបស់អញថាឲ្យសាច់អញ្ចឹងមែនទេបាទបាទទីគប់ឲ្យងប់ហ្មងចឹងមនុស្សយើងវាមិនអញ្ចឹងហ៎បាទទោះបីសាច់ទីនេះក៏ដោយណាដើមនៃវាមិនខំវិញបាទចឹងហ្នឹងគឺខុសហើយគឺណែនាំអញ្ចឹងហ្នឹងគឺខុសហើយបាទអញ្ចឹងមិនត្រូវទៅយករបស់អ្នកតៃទេបាទណែនាំក្នុងតែនេះបាទអញ្ចឹងលោកគ្រូឲ្យកូនអានកំណែគាត់ណាដែលលោកគ្រូកែអញ្ចឹងកូនអានចម្លើយពីទី1ដល់ទីបាទទី6នេះទី1ខាងលើគាត់ណាចុះទី6មួយក្អែកនិងកុកមានមុខរបរចិញ្ចឹមជីវិតខុសគ្នាដូចតទៅក្អែកប្រកបរបរទុកចិត្តទុកចរិតទៅណាមិនឆ្ងាយពីភូមិអ្នកស្រុកទេវាតែងតែចាំមើលឲ្យតែមនុស្សណាហ៊ានហាលសាច់ឬឃើញពងមានពងទានឹងអ្វីផ្សេងទៀតដែរអ្នកស្រុកទុករហើយវានឹងបោះពួយទៅឆក់យកជាចំណីកុកប្រកបរបររកស៊ីសុចរិតតែងហើទៅរកបឹងអីទឹកបឹងបួប្រែកស្ទឹងឆ្ងាយដើម្បីរកចំណីពេលកុកដាច់ទឹះដាស់ទឿនក្អែកថាបងក្អែកល្មមឈប់ទៅរកចំណីឯភូមិអ្នកស្រុកទៀតទៅការលួចឆក់គេមិនមែនជារបរល្អសម្រាប់ជីវិតទេខ្លាចក្រៃថ្ងៃណាមួយជួបគ្រោះថ្នាក់គួរដាក់គួរណាតែបងស្វែងរកចំណីតាមសមាជីវោទើបជាការប្រសើរការប្រសើរក្អែក3ក្អែកឆ្លើយតបទៅកាក់ទៅកោះវិញថាណែបងកោះការរកចំណីឬប្រកបមុខរបរបែបណានោះបែបណានេះនោះវាជារឿងរបស់យើងអ្នកម្នាក់ទេមិនតាក់ទៅនឹងការរកចំណីរបស់បងទេខ្ញុំមិនទៅដណ្ដើមចំណីរបស់បងឯណាបួក4រឿងនេះអប់រំដោយមដិតដូចតទៅឲ្យយើងប្រកបរបររកស៊ីចិញ្ចឹមជីវិតដោយសុចរិតទៀងត្រង់ទៅបានសេចក្តីសុខហើយត្រូវជៀសវាងជៀសវាងបរបរទុច្ចរិតព្រោះវានាំឲ្យមានទុក្ខទោសដល់ខ្លួនយើងឲ្យយើងចេះស្ដាប់តាមការបញ្យលណែនាំរបស់អ្នកដតីដែលមានបបមងល្អចំពោះយើងមិនត្រូវប្រកាន់ចិត្តមានរឹងទត្រតអង្គរឹងតឹងយល់ថាអំពើដែលខ្លួនធ្វើសុទ្ធតែ
ត្រូវសតតែល្អតែអង្អស់នោះទេអ៊ីនូឡើយបួក5បង្ហាញទីកន្លែងប្រាចំណុចរៀងឯក្នុងអត្ថបទនិងប្រាប់ន័យក្អែកឬកុកនិយាយបែបនេះក៏តបទៅវិញទាំងកំហឹងថាយើងនៅចិត្តគ្នាជាអ្នកភូមិផងរបស់ជាមួយគ្នាមែនតែការរកស៊ីវាជារឿងផ្សេងគ្នាបងកំបាច់ចេះដឹងបង្ហាញពីស្ថានភាពនៃអារម្មណ៍កំហឹង5 6ប្រសិនបើខ្ញុំក្រោយឬសំដីរបស់កុកខ្ញុំមិនធ្វើដូចក្អែកទេព្រោះកុកបានណែនាំក្អែកប្រកបរបរចិញ្ចឹមជីវិតដោយជាត្រឹមត្រូវដើម្បីជៀសវាងគ្រោះថ្នាក់ដល់ខ្លួនបាទអរគុណច្រើនណាស់ដែលបានអានចម្លើយជាមួយគ្នាណាអានកំណែឡើងវិញអញ្ចឹងអរគុណទាំងអស់គ្នាដែលបានយកចិត្តទុកដាក់រៀនបាទស្ដាប់ជាពិសេសហាត់អានជាមួយគ្នាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទនៅចំណុចមេរៀនថ្មីហើយកុំភ្លេចបាទមើលមេរៀនមុនផងណាបាទដើម្បីយើងបានមករៀនជាមួយគ្រូឬក៏ជាមួយវីដេអូធ្វើយើងកាន់ឆាប់ចេះយើងអាចឆ្លើយបានតាន់អរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាទ